ជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងបន្តសិក្សាវេយ្យាករណ៍ភាសាអង់គ្លេសដែលថ្ងៃនេះដែរខ្ញុំបាទសូមលើកយកមកបង្រៀនដែលតាក់ទងទៅនឹងpast perfect past perfect and simple past past perfect បើសិនជាយើងប្រែជាភាសាខ្មែរយើងប្រែថាអតីតកាលបរិបូរណ៍បាទអតីតកាលបរិបូរណ៍ហើយ simple past បងប្អូនដឹងហើយគឺអតីតកាលធម្មតាប្រយោគអតីតកាលបរិបូរណ៍នេះវាអត់កើតតែឯងទេបាទព្រឹត្តិការណ៍វាត្រូវការព្រឹត្តិការណ៍មួយទៀតដើម្បីផ្សំអញ្ចឹងបើព្រឹត្តិការណ៍ពីរអញ្ចឹងបងប្អូនត្រូវចំណាំថាតើមួយណាកើតមុនមួយណាកើតក្រោយបាទអតីតកាលដូចគ្នាប៉ុន្តែវាមានអតីតកាលកើតមុនហើយនិងអតីតកាលកើតក្រោយឥឡូវមុននឹងចូលដល់របៀបនៃការប្រើប្រាស់បងប្អូនគួរមើលពី form បន្តិចបាទ the form of past perfect គឺ subject plus head plus verb in past participle នេះ verb 3បងប្អូនណាបាទហើយយើងយកតែ head យកមកប្រើទេដោយសារវា past បងប្អូនបាទ so subject plus head plus verb in past participle ឥឡូវយើងមកមើលរបៀបប្រើបងប្អូនបាទរបៀបប្រើ the past perfect is used to indicate an action that happened before another action in the past អានេះខ្ញុំដាក់ bold letter បាទសតដិតដើម្បីឲ្យបងប្អូនយល់អំពីអត្ថន័យសំខាន់គឺនៅត្រង់ហ្នឹងបងប្អូនបាទឥឡូវយើងប្រែខ្មែរអតីតកាលបរិបូរណ៍ត្រូវបានប្រើប្រាស់ដើម្បីចង្អុលបង្ហាញនៅសកម្មភាពមួយដែលបានកើតឡើងមុនសកម្មភាពដទៃទៀតនៅក្នុងអតីតកាលអញ្ចឹងប្រសិនបើយើងមើលនិយមន័យនេះយើងដឹងថានេះ past perfect ហ្នឹងវាជាអតីតកាលដែលកើតមុនបាទហើយបានបន្តមកបាន past simple នេះកើតក្រោយបាទឥឡូវយើងមកមើលឧទាហរណ៍នេះគេបញ្ជាក់ថា there usually are two actions in a sentence បាទអញ្ចឹងវាមានព្រឹត្តិការណ៍ពីរហើយខ្ញុំដាក់អក្សរដិតបងប្អូនមើល before after John had gone to the store before he went home បាទខ្ញុំមើល John បានទៅហាងបាទមុនពេលគាត់ទៅផ្ទះអញ្ចឹងទៅហាងមុនណាបាទគាត់ទៅហាងហើយបានទៅផ្ទះតាមក្រោយក្នុងឃ្លានេះបងប្អូនខ្ញុំដាក់អក្សរដិតមកមើលពាក្យ before នេះគឺបើសិនតែយើងនិយាយពី form របស់វាគឺ past perfect plus before plus past simple បាទហើយនេះមួយទៀត John went home after he had gone to the store បាទកាលណាអត្ថន័យដូចគ្នាតែបើបងប្អូនចង់ប្រើ after គឺ after ត្រូវតែនាំមុខ past perfect បាទអញ្ចឹង John ត្រឡប់ទៅផ្ទះបន្ទាប់ពីគាត់បានទៅហាងអញ្ចឹងអត្ថន័យដូចគ្នាបងប្អូនណាគ្រាន់តែថារបៀបនៃការប្រើប្រាស់វេយ្យាករណ៍គេឲ្យប្រើផ្សេងគ្នាអញ្ចឹងបាទគ្រាន់តែយើងចំណាំបន្តិចទៅ before plus past simple ហើយដល់ពេល after plus past perfect ប្រសិនបើបងប្អូនចង់យក before នេះយកមកដាក់នៅមុខបាទអញ្ចឹងយើងត្រូវប្រើ comma in English បាទយើងយក subordinate clause ហ្នឹងមកមុខយើងដាក់ comma មកបាទហើយ main clause នៅខាងក្រោយ so before John went home he had gone to the store អត្ថន័យដូចគ្នាបាទឬក៏ after John had gone to the store he went home នេះយើងហៅ subordinate clause ហើយនេះយើងហៅ main clause បាទអូខេនេះការចំណាំមួយរបៀបមួយរបៀបទៀតបងប្អូនការប្រើ past perfect ហើយនិង simple past នេះយើងប្រើ by the time បាទ by the time នេះគឺយើងបូកជាមួយនឹង simple past ហើយប្រយោគក្រោយមកគឺ past perfect for example by the time I arrived home my son had already gone to bed អញ្ចឹងបងប្អូនមើលមួយណាកើតមុនគឺ past perfect នេះកើតមុនកូនរបស់ខ្ញុំបានចូលគេងបាត់ហើយនៅពេលដែលខ្ញុំទៅដល់ផ្ទះបាទ by the time I arrived home my son had already gone to bed
or by the time I got to the store it had already closed ណាពេលដែលខ្ញុំទៅដល់ហាងនឹងបិទបាត់អញ្ចឹងបិទមុនបិទហើយបានយើងទៅដល់អញ្ចឹងបិទដែលកើតមុនហ្នឹងយើងប្រើ past perfect មកបាទដូចគ្នាដែរឧទាហរណ៍ថាបើយើងទៅរៀនពេលដែលយើងទៅដល់ថ្នាក់ស្រាប់តែគ្រូហ្នឹងបានចាប់ផ្ដើមមេរៀនបាត់ហើយអញ្ចឹងby the time I arrive my class right by the time I arrive my class យើងកាមាមួយមក the teacher okay the teacher had already started the lesson មើលពេលដែលខ្ញុំទៅដល់ថ្នាក់គ្រូចាប់ផ្ដើមបង្រៀនបាត់ទៅហើយបាទអញ្ចឹងអាចចាប់សកម្មភាពដែលគាត់ចាប់ផ្ដើមបង្រៀនហ្នឹងកាត់មុនហើយយើងទៅដល់ថ្នាក់ហ្នឹងកាត់ក្រោយមានសកម្មភាពផ្សេងទៀតច្រើននៅយើងទៅមើល movie អីបងប្អូនបាទ so by the time I got to the movie theater the movie had already started បាទចឹងបងប្អូនអាចបន្ថែមទៀតនៅក្នុងការនេះអ្វីដែលខ្ញុំចំណាំពីមុនមកខ្ញុំយកឃ្លាមួយដែលខ្ញុំដកស្រង់ពីសៀវភៅ Essential English បាទឃ្លាហ្នឹងវាការរៀនហ្នឹងចាំរហូតមកដើម្បីងាយយល់past perfect ហើយ simple past នេះយើងត្រូវចាំតាមមួយប្រយោគពីរប្រយោគមកបានហើយដើម្បីសំណុកយើងគិតថា past perfect ហ្នឹងវាត្រូវតែកើតមុនហើយ simple past កើតក្រោយអ្វីដែលខ្ញុំចាំតមកគឺ I gave her the flower that I had bought for her ចឹងបើសិនតែយើងមកមើលប្រយោគនេះ I gave her បាទ I gave her the flower that I had bought for her ចឹងប្រកាសជាទិញមុនហើយបានឲ្យក្រោយចឹងសកម្មភាពដែលទិញមុនហ្នឹងយើងត្រូវប្រើ past perfect ហើយឲ្យទីបន្ទាប់មកហ្នឹងយើងត្រូវប្រើ simple past បាទឥឡូវយើងមកធ្វើលំហាត់ទាំងអស់គ្នាបងប្អូនធ្វើលំហាត់បន្តិចទៅខ្ញុំជឿថាបងប្អូននឹងយល់របៀបនៃការប្រើប្រាស់ការទាំងពីរនេះច្បាស់លាស់ឥឡូវយើងមកមើលលំហាត់បងប្អូនបាទ complete the past perfect or simple past in the following sentences អញ្ចឹងគេប្រាប់ឲ្យយើងចូលបំពេញpast perfect បាទអតីតកាលបរិបូរណ៍ឬក៏ simple past អតីតកាលធម្មតានៅក្នុងប្រយោគខាងក្រោមខ្ញុំបរៀនបងប្អូនមើលចំណាំនេះលំហាត់នេះដកពី TOEFL មកបងប្អូនបាទ The policeman read the suspect his right after he បងប្អូនមើលឃើញពី after បាទអញ្ចឹង after ហើយយើងអានេះ past simple បាទ past simple អញ្ចឹងបន្ទាប់ពី after មកបងប្អូនភ្លេចទៅមិញ after យើង plus past perfect after he had arrested him បាទចាប់ហើយបានប៉ូលីសហ្នឹងមកអានពីនេះសិទ្ធិរបស់ជនសង្ស័យបាទជនសង្ស័យការដាក់កម្រិតឲ្យធ្វើអីបានខ្លះអញ្ចឹងណាបាទមិនដូចយើងសេរីភាពពេញលេញទេso after John យើងមើល after ដែរយើងឃើញបងប្អូនឃើញ after នៅខាងដើមហើយអញ្ចឹងបន្ទាប់ពី after ទៅត្រូវតែ past perfect បាទងាយចំណាំបងប្អូនណាបាទអញ្ចឹងយើងថា after John had was his clothes he began to study អញ្ចឹងយើងប្រែធម្មតាបាទបន្ទាប់ពី John បានបោកសម្លៀកបំពាក់ហើយគាត់ចាប់ផ្ដើមសិក្សាបាទបន្ទាប់ពីបោកហើយគាត់ចាប់ផ្ដើមរៀនអញ្ចឹងបោកកាលមុនហើយបានរៀនក្រោយបាទយើងមើលមួយទៀត George ហើយ for 1 hour before ណែ before នេះ past simple នៅក្រោយអញ្ចឹងអានេះ past perfect ទៀតបាទ George had waited បាទ George had waited for 1 hour before the bus came ដូចគ្នាយើងមើល Maria enter គេយកស័ព្ទគេដាក់ឲ្យណាបាទ University enter ហ្នឹងចូលរៀនសាកលវិទ្យាល័យបន្ទាប់ពី
chẳng những khơi after đấy bông bông này after và past perfect này này hả chẳng anh ấy simple past ពេលដែលបងប្អូនធ្វើសំណួរប្រឡងអីក៏ដោយវាមានរបៀបចំណាំគ្រប់ grammar ទាំងអស់អញ្ចឹងហើយបានយើងធ្វើអត់ព្រាវទេបងប្អូនបាទចេះរបៀបចំណាំតិចតិចអញ្ចឹងខ្ញុំគិតថាទៅប្រឡងអឺជាគ្រូភាសាអង់គ្លេសក៏ដោយឬក៏ទៅចូលប្រឡងចូលរៀនសាលាដទៃទៀតក៏ដោយមិនពិបាកទេឲ្យបងប្អូនចាប់យកវេយ្យាករណ៍ថ្នាក់ខ្ពស់នឹងឲ្យបានបាទយើងមើលមួយទៀតមក Jean the pipettes after she had completed the experiment បន្ទាប់ពីបានបញ្ចប់នៅការធ្វើការពិសោធន៍បាទ experiment ហ្នឹងការពិសោធន៍បាទ pipette ហ្នឹងឧបករណ៍ពិសោធន៍អញ្ចឹងយើងឃើញ after នៅក្រោយដែលដឹកនាំ past perfect អញ្ចឹងអានេះ simple past បាទយើងផ្សំឲ្យវាទៅ simple past គឺយើងថែម ed មកបាទ Jean was the pipette after she had completed the experiment Jane sent a letter to her university នេះ simple past អញ្ចឹងយើងឃើញ after នៅក្រោយនេះ after she បាទ had received មកបាទចឹងគ្រាន់តែប្រហើបប៉ុណ្្នឹងមកបងប្អូនសឹងតែចាប់បានហើយ after ដូចគ្នាដែរបាទ after the stewardesses had served lunch to the passenger បាទអ្នកបម្រើស្រីបាទ waitresses stewardesses បន្ទាប់ពីអ្នកបម្រើបានបម្រើអាហារថ្ងៃត្រង់ទៅឲ្យ passenger អ្នកបម្រើពួកគេបាទ sit យើងសេរីមិនឲ្យវាទៅ verb to បាទអញ្ចឹង sat down they sat down the car 10 times before នេះ before ដឹកនាំ past simple flip នេះកលាប់ណាបាទកលាប់ឡើង10ត្រឡប់មុនពេលដែលវា landed នៅលើដំបូលអញ្ចឹងកលាប់កាប់ផ្ងាបាទដំបូលទៅនៅក្រោមវិញជើងឡើងលើហ្នឹងអញ្ចឹងបងប្អូននេះយើងផ្សំទៅជា past perfect មកបាទ had flip អញ្ចឹងយើងដាក់ double មកបាទ the car had flipped 10 times before it landed on its roof we corrected our paper after អញ្ចឹងបន្ទាប់មកពី after past perfect after we had taken after we had taken the quiz John Miami for 1 year before នេះ before past simple អញ្ចឹងនេះ past perfect had lived John had lived in Miami for 1 year មុនពេលម៉ាក់ប៉ារបស់គាត់មកលេងបាទអញ្ចឹងរស់នៅបានមួយឆ្នាំហើយបានម៉ាក់ប៉ាមកលេងអូខេបងប្អូនអញ្ចឹងយើងបញ្ចប់ប៉ុណ្ណេះឯងអញ្ចឹងសូមបងប្អូនកុំភ្លេចជួយ subscribe ហើយនឹងចុច like និងផ្ដល់ជា comment ឬក៏ suggestion ការសនំពោលណាមួយសូមបងប្អូន comment នៅខាងក្រោម